បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube បាទសូមស្វាគមន៍សាជាថ្មីមកកាន់ Channel ខាត Technology ដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តថ្មីៗជូនលោកអ្នកជារៀងរាល់ថ្ងៃបាទអញអមិនចេះបាទ Hyundai Tucson បាទចាប់ពីឆ្នាំ2015ដល់2020ចំនួនជាង 20,000 គ្រឿងបាទនៅប្រទេសវៀតណាមត្រូវបានហៅមកវិញតើមូលហេតុអ្វីទៅដើម្បីពុកម៉ែបងប្អូនទទួលបានវីដេអូនិងព័ត៌មានថ្មីៗតាក់ទងទៅនឹងរថយន្តបាទសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នាដែលពុំទាន់បានជួយចុចប៊ូតុង Subscribe បាទសូមចុចប៊ូតុង Subscribe ចុចរូបបណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបាទបើសិនបើពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នាពេញចិត្តវីដេអូឬក៏ចូលចិត្តវីដេអូពុកម៉ែបងប្អូនឬក៏មិត្តភ័ក្តិអរគ្នាអាចជួយចែករំលែកនិងជួយឲ្យមេដៃនិង comment ជាមតិយោបល់ផងដែរបាទរថយន្ត Tucson ចំនួន 23,587 គ្រឿងដែលមានឆ្នាំផលិតពីឆ្នាំ2015ដល់2020បានជួបប្រទះការប្រើប្រាស់ full shift របស់ ABS ឬក៏ ABS ខុសមានទំហំ40 អាំពែធ្វើឲ្យមិនអាចការពារ CQ បានដែលអាចបណ្ដាលឲ្យឆេះឧបករណ៍បញ្ជាឬក៏ហៅថា controller TC Motor បានចាប់ផ្ដើមធ្វើការប្រមូលរថយន្តទាំង 23,587 គ្រឿងមកធ្វើការជួសជុលរថយន្តដែលធ្វើការប្រមូលហៅមកវិញនេះដោយមានបង្ហាញសញ្ញាព្រមាន ABS នៅលើអេក្រង់បង្ហាញព័ត៌មានរថយន្តដែលត្រូវបានហៅមកវិញមានប្រភេទប្រើប្រាស់ប្រេងសាំងគឺ 2.0L និងប្រើប្រាស់ប្រេងម៉ាស៊ូតគឺម៉ាស៊ីន 2.0 ដូចគ្នាក្នុងនោះមានចំនួន 3,213 គ្រឿងត្រូវបាននាំចូលនៅចន្លោះខែកក្កដាឆ្នាំ2015ដល់ខែឧសភាឆ្នាំ2020និងមានចំនួន 23,74 គ្រឿងត្រូវបាននាំចូលនៅចន្លោះខែសីហាឆ្នាំ2017ដល់ខែធ្នូឆ្នាំ2020រថយន្ត Tucson នឹងត្រូវបានផ្លាស់ប្ដូរនៅ full shift ថ្មីទំហំ25 អាំពែឬក៏30 អាំពែនិងធ្វើការអាប់ដេតលើកម្មវិធីប្រព័ន្ធត្រួតពិនិត្យ ABS ក៏ដូចជា ESC ដោយប្រើប្រាស់រយៈពេល30នាទីនិងឥតគិតថ្លៃផងដែរបាទអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលនៅប្រទេសខ្មែរដែលបានទិញរថយន្តប្រភេទ Hyundai Tucson បាទចន្លោះពីឆ្នាំ2015ដល់2020បាទហើយវាជាប្រភេទម៉ាស៊ីនសាំងឬក៏ម៉ាស៊ីន 2.0 អញ្ចឹងបើសិនជាមានបញ្ហាមាននៅលើអេក្រង់បង្ហាញព័ត៌មានហ្នឹងឬក៏នៅក្នុងតាបឡូហ្នឹងមានលោតចេញសញ្ញា ABS ដូចខ្ញុំបង្ហាញក្នុងរូបហ្នឹងគឺអញ្ចឹងបញ្ញាប់តាក់ទងទៅខាង Hyundai បាទក្រែងគេក្នុងនោះក៏មានអាចមានចំណោមក្នុងរថយន្តនឹងដែរបាទអូខេប៉ុន្តែជាទូទៅរាល់ពេលរាល់រថយន្តដែលមានបញ្ហាគឺគេតែងតែផ្ញើនៅលេខកូដឬក៏លេខតួរថយន្តហ្នឹងណាបាទលេខតួរថយន្តហ្នឹងឬក៏ចំនួនរថយន្តដែលមានបញ្ហាហ្នឹងគេនឹងផ្ញើទៅចែកចាយគ្រប់បណ្ដាសាខាទាំងអស់ហើយបាទអូខេសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនានៅព័ត៌មាននេះបាទខ្ញុំបាទក៏សូមធ្វើការខន្តីអ្នកភ័យទោសទុកជាមុនផងដែរបើសិនបើមានការខុសឆ្គងឬក៏លុះមិនសមរម្យនោះសូមពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នាមេត្តាអនុជាស្រ័យនិងអនុគ្រោះឲ្យខ្ញុំបាទផងចុះបាទអូខេជូនពរឲ្យពុកម៉ែបងប្អូននិងមិត្តភ័ក្តិអរគ្នាជួបប្រទះតែសំណាងល្អមានសុខភាពល្អនិងមានសុខសុវត្ថិភាពហើយនឹងរកទទួលទានមានបានផងដែរសូមអរគុណសូមជម្រាបលាបាទ